នៅពេលនេះម៉ោង 10:08ម៉ោងក្នុងបន្ទប់ផ្សាយវិទ្យុខ្មែរអន្តរជាតិវិយូFM សូមជូនលំអគុណិតមិនមែនមកពីកន្លែងធ្វើការអន់ទើបធ្វើឲ្យអ្នកខ្លាចជាមនុស្សអន់នោះទេសំខាន់មកពីអ្នកក៏ជាមនុស្សអន់ផងដែរនាំមកជូនដោយវិទ្យុវិយូFM ជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងប្រិមិត្តដែលកំពុងតាមដានស្ដាប់ទៅកម្មវិធីផ្សាយព័ត៌មាននាងល្ងាចថ្ងៃទី 11 ខែកុម្ភៈឆ្នាំ2015ដែលផ្សាយពីវិទ្យុ VOFM ផ្សាយក្នុងកម្រិតប្រែកង់ 105.5 រាជធានីភ្នំពេញ 102.6 ខេត្តព្រះសីហនុនិងព័ត៌មានជាតិសំខាន់មានដូចជាបកប្រជាជនកម្ពុជានិងបកសង្គ្រោះជាតិចាប់ផ្ដើមរៀបចំច្បាប់គ្រប់គ្រងដំណ័យឈ្នួលផ្ទះក្រសួងចេញបំរាមមិនអោយអ្នកមានអាយុក្រោម 18 ឆ្នាំចូលបន្ទប់ផ្ទះសំណាក់នៅថ្ងៃ14កុម្ភៈលោកយឹមសវណ្ណនិយាយថាបកសង្គ្រោះជាតិមិនខ្លាចការគម្រាមរបស់បកកណ្ដាលអំណាចទេងាកមកមេតិការនៃព័ត៌មានអន្តរជាតិវិញកូរ៉េខាងត្បូងនិយាយថាកិច្ចការផ្ទៃក្នុងកូរ៉េខាងត្បូងកូរ៉េខាងជើងមិនគួរលុកដៃទេ អ្នកស្ដាប់រាយការណ៍ថ្នាក់ជំនួយហ្វ្រេន-អេស៊ីបានទទួលសំណងចិត្ត5សែនដុល្លារពីក្រុមហ៊ុនមេបញ្ជាការឆ្នាំសមុទ្រកូរ៉េខាងត្បូងជាប់ពន្ធនាគារ4ឆ្នាំពាក់ព័ន្ធនឹងការលិចសាឡាំងនៅសេអ៊ូលព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ ប្រិមត្តអ្នកស្ដាប់ទីមេត្រីផ្ដើមព័ត៌មានជាតិស្ដីពីគណៈបកទាំងពីរនៃរដ្ឋសភាគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានចាប់ផ្ដើមរៀបចំធ្វើច្បាប់ថ្មីមួយស្ដីពីការគ្រប់គ្រងដំណ័យឈ្នួលផ្ទះច្បាប់នេះមានបំណងកំណត់យ៉ាងច្បាស់លាស់អំពីកាតព្វកិច្ចយ៉ាងសងខាងរវាងម្ចាស់ផ្ទះនិងអ្នកជួលផ្ទះដើម្បីការពារសិទ្ធិនិងផលប្រយោជន៍របស់ភាគីទាំងពីរដែលឈរលើយុត្តិធម៌និងសមធម៌នេ
ចំពោះចំណុចសំខាន់នៃច្បាប់ស្តីពីការគ្រប់គ្រងតម្លៃឈ្នួលផ្ទះនេះមានដូចជារាល់ផ្ទះដាក់ជួលត្រូវបំពេញលក្ខខណ្ឌអបអបរមាចំពោះអនាម័យនិងសុវត្ថិភាពរាល់ការជួលផ្ទះស្នាក់នៅត្រូវមានកិច្ចសន្យាជាលាយលក្ខណ៍អក្សរសុពលភាពនៃកិច្ចសន្យាមានកំណត់ពេលវេលាអាស្រ័យតាមសំណើអ្នកជួលផ្ទះ តម្លៃឈ្នួលផ្ទះអាចតម្លើងបានតែនៅក្នុងឱកាសព្រមព្រៀងគ្នាជាបន្តសុពលភាពនៃកិច្ចសន្យាពេលបន្តកិច្ចសន្យាតម្លៃឈ្នួលផ្ទះមិនអាចឡើងលឿនជាងអត្រាមួយដែលត្រូវបានកំណត់យោងអតិផរណានិងលក្ខណៈពិសេសនៃទីផ្សារតាមតំបន់នីមួយៗការបញ្ឈប់កិច្ចសន្យាពីសំណាក់ម្ចាស់ផ្ទះធ្វើទៅបានលុះត្រាតែបំពេញលក្ខខណ្ឌមួយចំនួនដែលមានបំណងការពារសិទ្ធិសុវត្ថិភាពនិងលំនឹងនៅក្នុងជីវិតរស់នៅសម្រាប់អ្នកជួលផ្ទះ យើងបន្តចាប់អារម្មណ៍ទៅលើព័ត៌មានមួយទៀតក្រសួងនឹងចេញជាគោលការណ៍ដល់ម្ចាស់ផ្ទះសំណាក់និងម្ចាស់សន្តិការថាអ្នកណាដែលមានអាយុក្រោម18ឆ្នាំមិនអាចមកជួលបន្ទប់ដោយគ្មានអាជ្ញាប័ណ្ណឬក៏ឪពុកម្ដាយមកជាមួយនោះទេនេះបើតាមការលើកឡើងរបស់លោកស្រីអឹងកន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីតេតតងទៅនឹងការទប់ស្កាត់ភាពមិនប្រក្រតីមួយចំនួននៅថ្ងៃទិវានៃក្តីស្រឡាញ់ជាបន្តសូមស្ដាប់លេងដេត ស្របពេលនៃការចូលមកដល់នៃទិវាក្តីស្រឡាញ់នោះក្រសួងកិច្ចការនារីក្រុងចេញបំរាមសម្រាប់ម្ចាស់ផ្ទះសំណាក់និងម្ចាស់អូតែលហាមិនអោយអ្នកមានអាយុក្រោម18ឆ្នាំជួលបន្ទប់ដែលគ្មានអាណាព្យាបាលឬឪពុកម្ដាយមកជាមួយបើតាមលោកស្រីអឹងកន្ថាភវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានបញ្ជាក់កាលពីពេលថ្មីៗនេះថាបើទោះបីជាចលនាផុសផុលនៅថ្ងៃទិវានៃក្តីស្រឡាញ់នៅប៉ុន្មានឆ្នាំចុងក្រោយនេះមានការថមថយច្រើនក្តី ប៉ុន្តែប្រសិនបើម្ចាស់ផ្ទះសំណាក់និងម្ចាស់សន្តិការមិនអនុវត្តតាមគោលការណ៍ខាងលើទេនឹងត្រូវប្រឈមមុខធំចំពោះមុខច្បាប់លោកស្រីថាចលនាអប់រំសង្គមត្រូវការពេលវេលាច្រើនជាមួយនឹងសកម្មភាពឆ្លើយតបឲ្យយុវជនចេះថ្លឹងថ្លែងសូមរំលឹកថាកាលពីថ្ងៃទី10កុម្ភៈក្រសួងអប់រំយុវជននិងកីឡាបានផ្សព្វផ្សាយនៅវិធានការចំនួន4ចំណុចដល់សាធារណជនពិសេសអាណាព្យាបាលឪពុកម្ដាយដើម្បីចូលរួមទប់ស្កាត់រូបភាពមិនល្អនៅចំថ្ងៃ
ដែលបានធ្វើឡើងរាល់ឆ្នាំបន្ទាប់ពីក្រសួងរកឃើញថាយុវវ័យមួយចំនួនបានយកច្រឡំថានឹងថ្ងៃ14កុម្ភៈដែលជាថ្ងៃទិវានៃក្តីស្រឡាញ់នោះជាថ្ងៃបុណ្យសង្សារដែលភ្នាក់ងារគូសង្សារតែងតែតែងផ្កាកុលាបឬវត្ថុអនុស្សាវរីយ៍ជូនគ្នាទៅវិញទៅមកហើយសិស្សានុសិស្សយុវវ័យក្មេងមួយចំនួនបានភ្លើតភ្លើនតាមការអូសទាញលួងលោមរហូតនាំឲ្យខូចខ្លួនប្រាណបាត់បង់កិត្តិយសសេចក្តីថ្លៃថ្នូររបស់ក្រុមគ្រួសារនិងធ
ស្ដីពីការចុះពិនិត្យរបស់លោកក្រមន្ត្រីក្រសួងរាយនឹងធម្មពលនិងលោកកែវរតនៈអគ្គនាយកអគិសនីកម្ពុជានឹងចុះត្រួតពិនិត្យសកម្មភាពតបណ្ដាញអគិសនីរបស់អាជ្ញាធរអគិសនីកម្ពុជាជូនដល់អ្នកជួលផ្ទះឬជួលបន្ទប់ស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញលោកកែវរតនៈនិយុ អគ្គនាយកអគិសនីកម្ពុជាបានមានប្រសាសន៍ថាការចុះពិនិត្យរបស់លោកក្រមន្ត្រីក្រសួងរាយនឹងធម្មពលនេះធ្វើឡើងមិនមែនជាលក្ខណៈធំដុំនោះទេគឺគ្រាន់តែចុះមើលនៅសកម្មភាពជាក់ស្ដែងរបស់មន្ត្រីអគិសនីកម្ពុជាក្នុងការតបបណ្ដាញជូនដល់ប្រជាពលរដ្ឋតែប៉ុណ្ណោះអឺអរំតៃលោកចង់ចុះទៅពិនិត្យផ្ទាល់ថាការងារនៅមូលដ្ឋាននគរហ្នឹងវាដំណើរការយ៉ាងម៉េចហើយហ្នឹងគាត់ចង់ទៅអានទីអត់មានកម្មវិធីធំដុំបងប្អូ
dương trong cho tàu là biết tha tàu còn là tàu một bọc ôn thực ca hay chỉ buồn bị chi vào đó cam co ấy mà đồng nó dọn miên cam bị chi formal đấy mà bà chụp hết xong chỉ biết dùng mắt mong thôi nè một bàn chuyện chụp hỏi cật mà tàu chụp mấy nhá nè cật mà tàu chụp mấy nhá nè dương ban cùng buồn quan tam rồi chết từ môi từ tục rồi thôi chụp nấy dương cật tha lại lên một mơn này chắc bạn đồng tới lúc trong từ mơ là một lần một mơn này លោកអ្នកទៅតំបន់ស្ដាប់នៅប្រសាសន៍លោកកៅរតនៈអគ្គនាយកអគ្គិសនីកម្ពុជាដែលសាកសួរដៃសាវិសាលចាយើងបន្តចាប់អារម្មណ៍ទៅលើព័ត៌មានមួយទៀតអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានអះអាងថាគណៈបកសង្គ្រោះជាតិនៅតែបន្តប្រកាន់ជំហរមិនខ្លាចការគម្រាមរបស់បកកណ្ដាលអំណាចទេប៉ុន្តែគណៈបកសង្គ្រោះជាតិត្រូវជ្រើសរើសយកនយោបាយមួយដោយមិនយកខ្មែរណាមកធ្វើជាសត្រូវរាយការណ៍ព័ត៌មានលម្អិតដោយគុ
ង្គ្រោះជាតិកាលពីខែមុនហើយបានគម្រាមផ្តាច់បព្វធរសន្តិនិកថ្មីរវាងគណៈបកទាំងពីររួចមកអង្គការសមាគមនិងអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិមួយចំនួនបានរិះគន់លើមេដឹកនាំគណៈបកសង្គ្រោះជាតិថាអរិយាបថរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រូវបានបន្ទន់សារជាថ្មីការបន្ទន់អរិយាបថរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបែបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនមួយចំនួនសម្ដែងការខកចិត្តឆ្លើយតបទៅនឹងការខកចិត្តខាងលើនេះលោកយមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានលើកឡើងថាគណៈបកសង្គ្រោះជាតិមិនមានការខ្លាចរអាចំពោះការគម្រាមកំហែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេលោកបានបន្តថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺមានការតស៊ូជិត20ឆ្នាំមកហើយមិនមានចិត្តណាមួយរុញរានោះទេប៉ុន្តែថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រូវតែជ្រើសរើសយកគោលនយោបាយមួយដែលមិនឲ្យខ្មែរបែកបាក់និងមិនបង្ហូរឈាមខ្មែរគ្នាឯងឡើយគណៈបកសង្គ្រោះជាតិដែលមានដើមកំណើតពីគណៈបកសម្រងស៊ីនិងគណៈបកធិមនុស្សគឺបានឆ្លងកាត់ស្ថានភាពដ៏ចាប់យឺនតាំងពីឆ្នាំ1995មកដល់ជិត20ឆ្នាំហើយជិត20ឆ្នាំនេះមិនដែលមានការរុញរាម្ដងណាតទៅណាកំថាហើយគម្រាមកំហែងបន្តិចបន្តួចដោយទីប្រហែលថ្ងៃមុនសូម្បីតែការគម្រាមកំហែងរហូតដល់តែមានការគប់ក្របបែកសម្លាប់ថ្នាក់ដឹកនាំគណៈបច្ចេកខ្មែរមានឯកឧត្តមប្រធានសមស៊ីជាប្រធានការជំនន់នោះក៏យើងមិនដែលរុញរាដែរដូចជាជីវិតរបស់យើងយើងបានតម្កល់ជូនប្រទេសជាតិរួចហើយតែចុងក្រោយនេះគឺយើងត្រូវតែជ្រើសរើសចូលបព្វធរជាគ្នាពីព្រោះយើងមិនចង់ឲ្យខ្មែរយើងមើលមកគ្នាមិនចំយើងមិនចង់ឲ្យមានការបង្ហូរឈាមគ្នាយើងមិនចង់ឲ្យមានការបែកបាក់គ្នាក្នុងសង្គមបាត់ឯកភាពគ្នាបាត់សាមគ្គីភាពដែលជាកត្តាធ្វើឲ្យស្ត្រីក្រៅប្រទេសមើលងាយជាប្រទេសជាខាងអ្នកនាំពាក្យគណៈបកប្រឆាំងរូបនេះក៏បានបញ្ជាក់ថារដ្ឋសកម្មជនគណៈបកសង្គ្រោះជាតិក៏ដូចជាអ្នករងគ្រោះដោយសារដីធ្លីទាំងអស់គឺនៅស្ថិតក្នុងបេះដូងរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់លោកបានបញ្ជាក់ថាអ្វីដែលជាបញ្ហាសំខាន់សម្រាប់គណៈបកសង្គ្រោះជាតិត្រូវតែដោះស្រាយនោះគឺការរៀបចំការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ជាមុនសិនខ្ញុំសូមជម្រាបថាយើងកំពុងតែដោះស្រាយបញ្ហាជាគន្លឹះណាបញ្ហាគន្លឹះនេះគឺបញ្ហាបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយបញ្ហាគន្លឹះត្រូវដោះចេញហើយបញ្ហាដទៃទៀតគឺជាបញ្ហាបន្ទាប់បន្សំយើងមិនអាចនឹងឈរអប់ឬមួយខ្លិចខ្លេកមិននឹកឃើញទៅដល់កម្មជនជាពិសេសមិនមែនព្រមតែអ្នកជំនាញគីរហូតដល់តអ្នកបាត់បង់ជីវិតរាប់រយអ្នកដោយសារការតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យយ៉ាងណាក៏ដោយលោកយឹមសវណ្ណក៏បានអំពាវនាវទៅដល់អ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិថាមេត្តារងចាំនៅលទ្ធផលដែលកើតចេញនៅពេលខាងមុខដូច្នេះសមាជិកទាំងអស់ត្រូវតែរួបរวมគ្នាតទៅមុខទៀតដើម្បីសម្រេចនូវគោលដៅចុងក្រោយរបស់គណៈបកសង្គ្រោះជាតិ
ទាក់ទងទៅនឹងព័ត៌មានពីចំនួនអ្នកការលក់សម្បត្តិចូលទស្សនាប្រាសាទអង្គរវត្តអាជ្ញាធរជាតិអប្សរាបានបង្ហាញពីទិន្នន័យចំនួនភ្ញៀវនឹងការលក់សម្បត្តិចូលទស្សនាប្រាសាទអង្គរវត្តកាលពីខែមករាមានការថយចុះជាងឆ្នាំមុនរយៈពេលក្នុងខែមករាឆ្នាំ2015ចំនួនភ្ញៀវទេសចរដែលចូលមកទស្សនាប្រាសាទអង្គរវត្តមានចំនួនជាង23ម៉ឺននាក់បើធៀបនឹងខែមករាឆ្នាំ2014មានការថយចុះមួយកណ្តាក់សញ្ញា41%ចំណែកឯចំនួនសរុបពីការលក់សម្បត្តិ
ចំនួនប្រមាណជាង 2 លានអ្នកដែលក្នុងនោះទទួលបានចំណូលប្រមាណជាង 60 លានដុល្លារសហរដ្ឋអាមេរិកយើងបន្តចាប់អារម្មណ៍ទៅលើព័ត៌មានជាតិមួយទៀតការលុបបំបាត់វប្បធម៌នៃការចំណាយក្រៅផ្លូវការគឺជាការធ្វើកំណែទម្រង់យ៉ាងសំខាន់មួយរបស់ក្រសួងពាណិជ្ជកម្មនេះបើតាមការបញ្ជាក់ពីលោកទេសរតមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មការលុបបំបាត់វប្បធម៌នៃការចំណាយក្រៅផ្លូវការនេះគឺដោយឈលលើ ប្រសាសន៍ណែនាំរបស់ប្រមុខរដ្ឋាភិបាលដែលបានថ្លែងឲ្យមន្ត្រីរដ្ឋាភិបាលទាំងអស់ឆ្លុះកញ្ចក់ងូតទឹកដោះក្អែលនិងព្យាបាលនាពេលកន្លងមកជាបន្តសូមស្ដាប់ព័ត៌មានពុស្ដាពីគុណសុភ័ក្រលោកទេស្រមត្រីសុនចន្ទថុលនៅថ្ងៃពុធនេះបានបង្ហាញអំពីគំនិតទម្រង់របស់ក្រសួងពាណិជ្ជកម្មក្រោយពេលដែលលោកកាន់តំណែងជារដ្ឋមន្ត្រីនៅក្នុងអាណត្តិទី5នេះគំនិតទម្រង់សំខាន់ៗត្រូវបានលោកសុនចន្ទថុលរៀបរា
កម្លាំងទ្រង់ទាំងនោះរួមមានទាំងការលុបបំបត្តិវប្បធម៌នៃការចំណាយក្រៅផ្លូវការផងដែរដោយចូលលើប្រសាសន៍ណែនាំរបស់ប្រមុខរដ្ឋាភិបាលដែលបានថ្លែងអំត្រីរដ្ឋាភិបាលទាំងអស់ឆ្លុះកញ្ចក់ងុចទឹកដកអែលនិងព្យាបាលនោះមកថ្នាក់ដឹកនាំក្រសួងពាណិជ្ជកម្មបានអនុវត្តយ៉ាងម៉ឺងម៉ាត់នឹងបានចាប់ផ្ដើមធ្វើការកែទម្រង់ភ្លាមៗនៅក្នុងគោលដៅធ្វើឲ្យការងាររបស់ក្រសួងកាន់តែមានផលិតភាពនិងប្រសិទ្ធភាពខ
ដែលបានបង្កើតនូវបណ្ដាប្រឹងប្រែងលុបបំបាត់ចោលនូវវប្បធម៌នៃការចំណាយក្រៅផ្លូវការនាពេលកន្លងមកដើម្បីបង្កើតសុចរិតភាពតាមរបៀបបំពេញកិច្ចការងាររបស់ក្រសួងពាណិជ្ជកម្មដែលសម្រួលទៅដល់ការកាត់បន្ថយយ៉ាងច្រើននៅការចំណាយថ្លៃដើមក្នុងការធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជាធ្វើឲ្យពាណិជ្ជកម្មរីកដុះដាលកាន់តែច្រើនឡើងច្រើនឡើងហើយក៏បង្កើតឱកាសការងារធ្វើបន្ថែមទៀតសម្រាប់ប្រជាពលរដ្ឋខ្មែ
ដែលបានបង្ហាញពីរបៀបធ្វើការងាររបស់ក្រសួងហើយក្រសួងក៏បានស្ដាប់យោបល់ដោយយកចិត្តទុកដាក់ពាក់ព័ន្ធទៅនឹងការធ្វើពាណិជ្ជកម្មនៅកម្ពុជារបស់វិស័យឯកជនវិស័យឯកជននិងអង្គភាពទាំងនោះរួមមានសមាគមរោងចក្រកាត់ដេរកម្ពុជាជីម៉ាក់សភាពាណិជ្ជកម្មកម្ពុជាអ្នកនាំចិញ្ចឹមកោពាណិជ្ជកោសន្និសិទនិងដៃគូអភិវឌ្ឍន៍នានា លោកស៊ុនចន្ទថុលបានបង្ហាញសុទ្ធិនិយមថាបើទោះបីជាការកែតម្រង់នេះមានការលំបាកជួបនឹងបញ្ហាប្រឈមជាច្រើនយ៉ាងណាក៏ដោយក៏យើងនៅតែអាចទទួលបានដោយជោគជ័យជាបណ្ដាៗផងដែរលោកថាខ្ញុំជឿថាយើងកំពុងតែស្ថិតនៅលើវិថីឆ្ពោះទៅកាន់កំណែតម្រង់យ៉ាងពិតប្រាកដទោះបីការផ្លាស់ប្ដូរទាំងស្រុងនោះមិនទាន់កើតឡើងភ្លាមៗក៏ដោយ ក្រសួងយុតិធម៌បានសម្រេចធ្វើកំណែតម្រង់ស៊ីជម្រៅចំនួន3ចំណុចសំខាន់បន្ទាប់ពីមានការរិះគន់ថាក្នុងរយៈពេលចុងក្រោយនេះតុលាការហាក់មានភាពកំសោយនិងមិនយកចិត្តទុកដាក់នៅលើសំណុំរឿងមួយចំនួនដែលជាហេតុនាំឲ្យមានការរិះគន់មកលើប្រព័ន្ធតុលាការថាគ្មានយុតិធម៌កន្លងមកលោកត្រួតមន្ត្រីក្រសួងយុតិធម៌អង្គវងវឌ្ឍនាក៏បានលើកឡើងដែរថាប្រិយអញ្ញានិងចៅក្រមខ្លះបានខំខ្លួនមនុស្សលើនីតិវិធីច្បាប់ រួមនឹងមិនយកសំណុំរឿងខ្លះមកជំនុំជម្រះពលបង្កសំណុំរឿងទុកយូរនិងសំទោសដែលជាហេតុធ្វើឲ្យមានការប្រតិកម្មនិងរិះគន់ដូច្នេះជាវិធានការត្រូវតែធ្វើការរឹតបន្តឹងដើម្បីជាការកែតម្រង់នៅក្នុងប្រព័ន្ធតុលាការទូទាំងរាជធានីខេត្តតើការធ្វើកំណែតម្រង់3ចំណុចនេះមានអ្វីខ្លះយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នៃពេលបន្តិចទៀតនេះដែលមានកិច្ចសម្ភាររវាងសាវវិសាជាមួយនឹងលោកចិនម៉ាលីនអ្នកនាំពាក្យន
ះផ្ដល់ព័ត៌មានជូនលោកអ្នកកិច្ចត្រឹមខែមករាឆ្នាំ2015នេះអគ្គនាយកដ្ឋានពន្ធដារបានបញ្ជាក់ថាចំនួនពន្ធដារមានការកើនឡើង 27.20% បើធៀបទៅនឹងចំនួនពន្ធរយៈពេលដូចគ្នានឹងឆ្នាំ2014លោកកុងវិបុលប្រតិភូរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានជំរុញឲ្យប្រធានអង្គភាពគ្រប់លំដាប់ថ្នាក់ពង្រឹងការអនុវត្តច្បាប់គោរពវិន័យការងារនិងក្រមសីលធម៌មន្ត្រីពន្ធដារឲ្យបានល្អប្រសើរថែមទៀតធ្វើយ៉ាងណាឲ្យអ្នកជាប់ពន្ធរីករាយនៅក្នុងកិច្ចសហការបង់ពន្ធជូនរដ្ឋជាបន្តសូមស្ដាប់ព័ត៌មានពិស្ដារពីអមតៈ
កត្រឹមខែមករាឆ្នាំ 2015នេះអគ្គនាយកដ្ឋានពន្ធដារបានបញ្ជាក់ថាចំនួនពន្ធមានការកើនឡើង 20% ក្បៀស 20%បើប្រៀបធៀបទៅនឹងចំនួនពន្ធរយៈពេលដូចគ្នាឆ្នាំ 2019នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានស្តីពីកិច្ចប្រជុំបូកសរុបលទ្ធផលប្រមូលចំនួនពន្ធរបស់អគ្គនាយកដ្ឋានពន្ធដារកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ 2015 លោកគង់វិបុលប្រតិភូរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកនាយកដ្ឋានពន្ធដារបានជំរុញឲ្យប្រធានអង្គភាពគ្រប់លំដាប់ថ្នាក់ពង្រឹងការអនុវត្តច្បាប់គោរពវិន័យការងារនិងក្រមសីលធម៌មន្ត្រីពន្ធដារឲ្យបានល្អប្រសើរថែមទៀតធ្វើយ៉ាងណាឲ្យអ្នកជាប់ពន្ធរីករាយក្នុងកិច្ចសហការបងពន្ធជន់រត់ ជាមួយគ្នានេះផងដែរអគ្គនាយកដ្ឋានពន្ធដារបានបង្ហាញថាប្រភេទពន្ធសំខាន់ដែលមានការកើនឡើងមានដូចជាពន្ធលើប្រាក់ចំណេញមានការកើនឡើងប្រមាណ 39.4% រីឯពន្ធលើប្រាក់បៀវត្សបានកើនឡើង 30.8% និងពន្ធអាករពិសេសកើនឡើង 39.2% គូបញ្ជាក់ថាចំនួនពន្ធតាមសកម្មភាពអាជីវកម្មវិញមានការកើនឡើងស្ទើរទាំងអស់ក្នុងនោះរួមមានផ្នែកភេសជ្ជៈកើនឡើង 56.5% សេវាហិរញ្ញវត្ថុកើនឡើង 36.9% ទូរគមនាគមន៍កើនឡើង 87.1% និរហនអរហនកើនឡើង 11.4% ផលិតផលគ្រឿងប្រើប្រាស់កើនឡើង 44.3% ផ្នែកសន្តាគារនិងផ្ទះសំណាក់កើនឡើង 46.9% អ្នកខ្ញុំសូមបတ်បញ្ចប់ព័ត៌មានជាតិស្ដីពីថ្លៃនៅក្នុងសន្និសីទកាសែតមួយដែលខេត្តព្រះសីហនុកាលពីពេលថ្មីៗកន្លងទៅនេះអ្នកគ្រប់គ្រងកម្មវិធីប្រគំតន្ត្រីបានរៀបចំឯកសារដាក់ជូនទៅរដ្ឋាភិបាលកម្ពុជាដើម្បីសុំការអនុញ្ញាតប្រគំតន្ត្រីកាសែតទិបអេស៊ីដែលមិនមានផលប៉ះពាល់ដល់វប្បធម៌ប្រពៃណីខ្មែរនោះទេផ្ទុយទៅវិញនឹងធ្វើឲ្យភ្ញៀវអន្តរជាតិស្គាល់កម្ពុជាកាន់តែច្បាស់លោកបានបន្
ដែលបានចូលរួមទស្សនាថ្ងៃទី28ខែកុម្ភៈឲ្យតម្លៃសម្បត់សម្រាប់ចូលរួមទស្សនា1សន្លឹក$200 សហរដ្ឋអាមេរិកកម្មវិធីនេះត្រូវបានគេរំពឹងថានឹងមានអ្នកចូលរួមទស្សនាចំនួនជាង1000នាក់ គម្រោងលក្ខខណ្ឌការផ្លាស់ប្តូរកម្មវិធីប្រគំតន្ត្រីនេះបន្ទាប់ពីអាជ្ញាធរព្រះសីហនុបានចេញលិខិតសម្រេចផ្អាកនៅសកម្មភាពរៀបចំកម្មវិធីដំណើរកំសាន្តរបស់ក្រុមហ៊ុន Cassentip Asia Co Ltd ជាកម្មវិធីប្រគំតន្ត្រីដែលត្រូវបានគេដឹងថាមានលក្ខណៈប្រជាពីប្រពៃណីនិងវប្បធម៌និងកិត្តិយសខ្មែរដែលឡាយចំពោះការប្រគំតន្ត្រី តើក្រុមហ៊ុនរបស់អ្នកកំពុងតែស្វែងរកសេវារក្សាទុកទិន្នន័យលើប្រព័ន្ធអ៊ីនធឺណិតឬតើលោកអ្នកចង់បានសេវាដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិហើយនៅតែទទួលបានការគ្រប់គ្រងក្នុងស្រុកដ៏ល្អបំផុតដែរឬទេ? EasyCom សូមធ្វើការបង្ហាញនៅសេវាកម្មឲ្យវាខ្លោថ្មីជាប្រព័ន្ធរក្សាទុកទិន្នន័យដំបូងបង្អស់នៅប្រទេសកម្ពុជាដែលផ្តល់សេវាគ្រប់គ្រងក្នុងស្រុកសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ ព័ត៌មានអន្តរជាតិ ព្រៃមិត្តអ្នកស្ដាប់ទីមេត្រីបន្តពីលោកអ្នកនាងបានតាមដានស្ដាប់នៅកម្មវិធីព័ត៌មានជាតិរួចមកជាបន្តសូមតាមដានស្ដាប់នៅព័ត៌មានអន្តរជាតិចាប់ផ្ដើមព័ត៌មានអន្តរជាតិស្ដីពីកូរ៉េខាងជើងនិយាយថាកិច្ចការផ្ទៃក្នុងកូរ៉េខាងត្បូង សំតូកូរ៉េខាងត្បូងនិយាយថាកិច្ចការផ្ទៃក្នុងកូរ៉េខាងត្បូងកូរ៉េខាងជើងមិនគួរលុកដៃទេនៅថ្ងៃពុធទី11ខែកុម្ភៈនេះកូរ៉េខាងត្បូងបានបង្ហាញការសោកស្ដាយយ៉ាងខ្លាំងចំពោះកូរ៉េខាងជើងដែលបរិហាបេក្ខជននាយករដ្ឋមន្ត្រីរបស់ខ្លួនការប្រកាសបរិហាពីបេក្ខជននាយករដ្ឋមន្ត្រីនេះកូរ៉េខាងត្បូងបានបញ្ជាក់ថាកូរ៉េខាងជើងមិនគួរលុកដៃនោះទេជាបន្តសូមស្ដាប់ព័ត៌មានលម្អិតពីពេញផេង តើតំណែងបេក្ខជនតែងតាំងជានាយករដ្ឋមន្ត្រីរបស់កូរ៉េខាងត្បូងវាគឺជាបញ្ហាផ្ទៃក្នុងរបស់កូរ៉េខាងត្បូងនេះគឺជាសម្ដីរបស់អ្នកនាំពាក្យក្រសួងមរុករួមកូរ៉េខាងត្បូងលោកលឹមប៊ុងឈុលលោកបានបន្តទៀតថា កូរ៉េទាំងពីរបានយល់ព្រមបញ្ឈប់ការអន្តរាគមន៍កិច្ចការផ្ទៃក្នុងនិងការនិយាយបង្កាច់បង្ខូចគ្នាហើយដូច្នេះការតែងតាំងបេក្ខជននាយករដ្ឋមន្ត្រីវាគឺជាកិច្ចការផ្ទៃក្នុងរបស់កូរ៉េខាងត្បូងកូរ៉េខាងជើងមិនគួរលូកដៃនោះទេការបញ្ចេញប្រតិកម្មពីសំណាក់អ្នកនាំពាក្យក្រសួងបង្រួបបង្រួមកូរ៉េខាងត្បូងបែបនេះគឺបន្ទាប់ពីកូរ៉េខាងជើងបានរិះគន់និងបានវាយប្រហារដល់បេក្ខជននាយករដ្ឋមន្ត្រីរបស់កូរ៉េខាងត្បូងត
ដែលបានយាយរិះគន់ទៅដល់លោកលីថាជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយហេតុនេះទើបកូរ៉េខាងត្បូងអះអាងថាការប៉ះពាលដោយពាក្យសម្ដីរវាងកូរ៉េទាំងពីរមិនមែនជាការចង់បានសម្រាប់ទំនាក់ទំនងអន្តរកូរ៉េនោះឡើយនិងបានអំពាវនាវឲ្យទីក្រុងព្យុងយ៉ាងបញ្ឈប់សកម្មភាពបែបនេះជាបន្ទាន់ គូរំលឹកថាមន្ត្រីតែការប៉ះទង្គិចគ្នាដោយពាក្យសម្ដីនោះទេបងប្អូនទាំងពីរក៏ធ្លាប់ប៉ះទង្គិចគ្នាដោយអាវុធផងដែរដោយសារតែបញ្ហារកម្មរកោចចាប់តាំងពីសង្គ្រាមបែងចែកទឹកដីឆ្នាំ1៦០ដល់ឆ្នាំ1៦៦៣ចាក់ចេញពីប្រទេសកូរ៉េខាងត្បូងជើងបន្តចាប់អារម្មណ៍ទៅលើចំនួនអ្នកស្លាប់ដោយសារការធ្លាក់យន្តហោះត្រែនអាស៊ីក្រុមហ៊ុនអាកាសចរតៃវ៉ាន់ត្រែនអាស៊ីនៅថ្ងៃពុធនេះបានផ្ដល់សំណងជាថវិកាចំ
ជនហាត់ត្រេនអេស៊ីកាលពីថ្ងៃទី4ខែកុម្ភៈសំណងទឹកប្រាក់នេះរាប់បញ្ចូលទាំងទឹកប្រាក់ចំនួនជាបន្តចំនួន600,000,000ដុល្លារអាមេរិកដែលក្រុមហ៊ុនអាកាសចរបានផ្ដល់ទៅឲ្យក្រុមហ៊ុនគ្រូសសំទោបានផ្ដល់ទៅឲ្យក្រុមគ្រូសសដែលប៉ះពាល់រួចហើយនិងមានសំណងសម្រាប់ពិធីបុណ្យសពចំនួន38,000ដុល្លារសហរដ្ឋអាមេរិកផងដែរបើតាមសារព័ត៌មានឆានែល ពលរដ្ឋមានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM មេបញ្ជាការឆ្នាំសមុទ្រកូរ៉េខាងត្បូងត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ4ឆ្នាំពីបទធ្វើប្រហែសក្នុងការបំពេញកាតព្វកិច្ចរបស់ខ្លួនដែលបណ្ដាលឲ្យសាឡាងសេអ៊ូលលិចហើយបានឆក់យកជីវិតមនុស្សប្រមាណជាង300នាក់កាលពីដើមខែមេសាឆ្នាំ2014លៀងធីដារាយការណ៍ព័ត៌មាននេះ នៅទីបំផុតទៅនៅថ្ងៃទី11ខែកុម្ភៈតឡាការកូរ៉េខាងត្បូងបានសម្រេចកាត់ទោសមេបញ្ជាការឆ្មាំសមុទ្រលោកគឹមកយុងអ៊ីលឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំពីបទធ្វើប្រហែសក្នុងការបំពេញកាតព្វកិច្ចរបស់ខ្លួនដែលបានដោយឲ្យសាឡាងស៊ីវុលលេចការពីខែមេសាឆ្នាំ2014មន្ត្រឹមតែប៉ុណ្ណោះតឡាការកូរ៉េខាងត្បូងក្នុងទីក្រុងខ្វាងជូបានរកឃើញថាលោកគឹមកយុងអ៊ីលបានប្រព្រឹត្តអំពើមនុស្សឃាតដោយអចេតនាព្រោះសា
ដំណើរតឡាការកូរ៉េខាងត្បូងបានបញ្ជាក់ទៀតថាបទបញ្ញត្តិរបស់តឡាការកូរ៉េខាងត្បូងនៅកំសោយខ្លាំងណាស់ក្នុងការអនុវត្តច្បាប់បើសិនជានៅកំសោយតទៅទៀតនោះប្រព័ន្ធច្បាប់ក្នុងប្រទេសកូរ៉េខាងត្បូងមិនមានប្រសិទ្ធភាពខ្ពស់នោះទេលើពីនេះទៅទៀតវាអាចនឹងប្រឈមគ្រោះថ្នាក់ជាបន្តបន្ទាប់បើសិនគ្មានការធ្វើកំណែទម្រង់ពាក់ព័ន្ធនឹងបញ្ហានេះប្រធានតប្រដីកូរ៉េខាងត្បូងលោកស្រីប៉ាក់គុនហេបានប្រាប់អាជ្ញាធរកូរ៉េខាងត្បូងថាលោកស្រីនឹងបដិញ្ញារត់បន្តឹងច្បាប់ពាក់ព័ន្ធនឹងការធ្វើប្រហែលក្នុងការបំពេញកាតព្វកិច្ចណាមួយលោកស្រីបានបន្តទៀតថានឹងរុះរើរចនាសម្ព័ន្ធចាស់ចោលហើយនឹងធ្វើរចនាសម្ព័ន្ធថ្មីឲ្យស្របទៅតាមស្តង់ដារសុវត្ថិភាពរបស់ជាតិគូរំលឹកថាកន្លងមកមានមនុស្ស4នាក់ហើយកំពុងតែជាប់ពន្ធនាគារពីបទធ្វើប្រហែលក្នុងការបំពេញកាតព្វកិច្ចរបស់ខ្លួនប្រធានសាឡាងស៊ីវុលបានជាប់ពន្ធនាគាររយៈពេល36ឆ្នាំចំណែកសមាជិកជានិវឹកជាន់ខ្ពស់3នាក់ផ្សេងទៀតក៏បានជាប់ពន្ធនាគារដែរចន្លោះពី15ឆ្នាំទៅ30ឆ្នាំកាលពីខែមេសាឆ្នាំ2014សាឡាងសេវូលមួយគ្រឿងផ្ទុកមនុស្សជាង400នាក់បានលេចនៅភាគខាងត្បូងនៃកោះជីនឌូបណ្ដាលឲ្យមនុស្សជាង300នាក់បានស្លាប់បាត់បង់ជីវិតក្នុងចំណោមមនុស្សជាង300នាក់ភាគច្រើនជាសិស្សសាលាកាលនោះប្រទេសកូរ៉េខាងត្បូងបានបង្ហាញភាពសោកស្ដាយយ៉ាងខ្លាំងដែលបាត់បង់មនុស្សអស់ជាច្រើននាក់បែបនេះដឡៃប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានប្រកាសជាថ្មីទាមទារឲ្យប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនត្រូវធ្វើយ៉ាងណាដោះស្រាយឲ្យបានបញ្ចប់សង្គ្រាមស្វែងរកសន្តិភាពនៅតំបន់ភាគកណ្ដាលប្រទេសអ៊ុយក្រែនការប្រកាសជាថ្មីនេះធ្វើឡើងកាលពីថ្ងៃទី10ខែកុម្ភៈលោកអូបាម៉ាបានព្រមានថាប្រសិនបើរុស្ស៊ីនៅតែរឹងទទឹងគាំទ្រដល់ក្រុមឧទាមប្រឆាំងអ៊ុយក្រែនតាមរយៈការបញ្ជូនទ័ពសពាវុធនិងហិរញ្ញវត្ថុធ្វើជាជំនួយដល់ក្រុមឧទាមប្រឆាំងនោះរុស្ស៊ីនឹងរងការឈឺចាប់កាន់តែខ្លាំងដូច្នេះដើម្បីងាកចេញពីការឈឺចាប់នេះរុស្ស៊ីត្រូវតែដកចេញពីអ៊ុយក្រែនជាយើងបន្តចាប់អារម្មណ៍ទៅលើព័ត៌មានមួយទៀតបន្ទាប់ពីប្រទេសលោកខាងលិចកំពុងជួបបញ្ហាប្រឈមទាក់ទងទៅនឹងអំពើភេរវកម្មបង្កឡើងដោយក្រុមអ៊ីស្លាមអៃស៊ីមករដ្ឋាភិបាលអ៊ីតាលីព្រួយបារម្ភយ៉ាងខ្លាំងហើយក៏សម្រេចចិត្តស្នើទៅសភាឲ្យពង្រឹងច្បាប់ប្រឆាំងនឹងអំពើភេរវកម្មដើម្បីការពារសុវត្ថិភាពនៅក្នុងប្រទេសជាបន្តសូមស្ដាប់លៀងធីតា
ការប្រឹក្សាថ្ងៃទី10ខែកុម្ភៈរដ្ឋាភិបាលអ៊ីតាលីបានស្នើទៅសភាឲ្យបន្តឹងច្បាប់ប្រឆាំងនឹងអំពើភ័យប្រកម្មការស្នើច្បាប់ចំពេលដែលទ្វីបអឺរ៉ុបកំពុងតែពង្រឹងច្បាប់ប្រឆាំងនឹងអំពើភ័យប្រកម្មព្រោះនៅរយៈពេលចុងក្រោយនេះមានអំពើភ័យប្រកម្មកើតឡើងជាបន្តបន្ទាប់នៅទ្វីបអឺរ៉ុបដែលបង្កឡើងដោយក្រុមអ៊ីស្លាមISIS បាតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ីតាលីលោកអេនជីលីណូអាល់ហ្វាណូបានបញ្ជាក់ប្រាប់អ្នកកាសែតក្រោយកិច្ចប្រជុំថាការស្នើច្បាប់នេះក៏ត្រូវពង្រឹងលើលិខិតឆ្លងដែនផងដែរដើម្បីជៀសផុតពីលំហូរចូលក្រមសកម្មប្រយុទ្ធដែលមានបំណងធ្វើសកម្មភាពភ័យប្រកម្មណាមួយបន្ថែមលើនេះលោកថារដ្ឋាភិបាលអ៊ីតាលីក៏បានស្នើសភីឲ្យធ្វើវិសោធនកម្មលើច្បាប់ចាស់ស្ដីពីការប្រឆាំងនឹងអំពើភ័យប្រកម្មផងដែរលោកអេនជីលីណ
ឈមនឹងអំពើភេរវកម្មបង្កឡើងដោយក្រុមអ៊ីស្លាមអៃស៊ីសតែទោះជាយ៉ាងណាលោកថាការស្នើធ្វើវិសោធនកម្មច្បាប់នេះនៅរងចាំសភាអនុម័តតែប៉ុណ្ណោះនៅពេលអនុម័តហើយនឹងត្រូវអនុវត្តភ្លាមៗលោកក៏បានបញ្ជាក់ដែរថាលោកក៏បានប្រាប់ទៅអាជ្ញាធរអ៊ីតាលីហើយដើម្បីត្រៀមប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មកើតឡើងជាយថាហេតុគួររំលឹកថាការពីខែមុនអាជ្ញាធរអ៊ីតាលីបានបណ្តេញមនុស្សមិនស្គាល់អត្តសញ្ញាណចំនួន15នាក់ចេញពីប្រទេសមូលហេតុដែលបណ្តេញចេញនោះគឺដោយសារតែពួកគេបានបង្កភាពអសន្តិសុខក្នុងប្រទេសអ៊ីតាលីជាបន្តបន្ទាប់នេះជាសញ្ញាបង្ហាញថាអ៊ីតាលីចាប់ផ្តើមទទួលរងនូវសកម្មភាពភេរវកម្មជាបណ្តើរបណ្តើរហើយអ្នកខ្ញុំសូមបတ်បញ្ចប់ព័ត៌មានអន្តរជាតិប៉ូលីសប្រឆាំងភេរវកម្មរបស់អូស្ត្រាលីបានចាប់ខ្លួនបុរស2នាក់ដែលមានផែនការធ្វើសកម្មភាពភេរវកម្មបុរសទាំងពីរមានអាយុ24ឆ្នាំនិង26ឆ្នាំបានលេចមុខនៅទីសាធារណៈនៅថ្ងៃពុធនេះហើយប៉ូលីសក៏បានរឹបអូសកាំបិតនិងទង់ជាតិអ៊ីស្លាមពីពួកគេផងដែរតាមការបញ្ជាក់ពីប៉ូលីសអូស្ត្រាលីបានដឹងថាទង់ជាតិអ៊ីស្លាមបានរកឃើញនៅក្នុងផ្ទះជនសង្ស័យនៅភាគខាងលិចទីក្រុងស៊ីដនីក្រៅពីនេះនៅមានវីដេអូសំតុក្រៅពីនេះក៏មានវីដេអូត្រូវបានរកឃើញនៅក្នុងផ្ទះជនសង្ស័យដូចគ្នាដែលប៉ូលីសបានបញ្ជាក់ថាវីដេអូមានព័ត៌មានទាក់ទងទៅនឹងការធ្វើសកម្មភាពវាយប្រហារនៅក្នុងឈ្មោះជាក្រុមសកម្មប្រយុទ្ធមកពីរដ្ឋអ៊ីស្លាមបើតាមពិតទៅបរិសុទ្ធចិត្តសង់បរិសុទ្ធសំតុបើតាមពិតទៅបរិសុទ្ធជនសង្ស័យទាំងពីរនាក់បានរៀបចំផែនការធ្វើសកម្មភាពភេរវកម្មតាំងពីថ្ងៃអង្គារម្សិលមិញប៉ុន្តែមិនបានសម្រេចវិធីព័ត៌មានអបឋមដោយពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VOA FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 016 37 71 71ប្រិមត្តអ្នកស្ដាប់ពីទីមេត្រីលោកអ្នកកំពុងតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់ VTV FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការសំខាន់ដែលនីតិហេតុការសំខាន់នៅក្នុងថ្ងៃនេះនិយាយអំពីក្រសួងយុតិធម៌ធ្វើកំណែតម្រង3ចំណុចសំខាន់ដើម្បីឆ្លើយតបទៅនឹងការរិះគន់ដែលរៀបចំដោយសាវិសាលបន្តមកទៀតគឺជានីតិសុខភាពដែលថ្ងៃនេះនីតិសុខភាពនិយាយអំពីអត់កំបាំងនៅពីក្រោយការធាត់ដែលរៀបចំដោយអ៊ុនសុកឡាបន្តមកទៀតគឺជានីតិបទយកាដែលរៀបចំដោយរៀមចម្រើនស្ដី2ពរដ្ឋកថ្លង់ជាង1000អ្នកនៅភ្នំពេញនឹងទទួលបានប្រដាប់ជំនួយត្រជានិងចុងបញ្ចប់នៃកម្មវិធីផ្សាយព័ត៌មានអ្នកខ្ញុំនឹងសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយពីជុកខ្មែរអន្តរជាតិ VU FM សិក្ដីជូនដំណឹងបន្ទាន់មន្ទីរពេទ្យ Wellmed Emergency យើងខ្ញុំសូមជម្រាបជូនដល់លោកលោកស្រីនិងសាធារណជនឲ្យបានជ្រាបថាដោយដបុលអាគីវេះកាត់របស់យើងត្រូវការជួសជុលជាបន្ទាន់ឲ្យបានមុនរដូវភ្លៀងមកដល់ដូច្នេះរាល់ការវេះកាត់ធំៗត្រូវបានផ្អាកជាបណ្ដាបណ្ដាមួយរយៈខ្លីចាប់ពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2015រហូតដល់ដើមខែមេសាឆ្នាំ2015សូមបញ្ជាក់ថាមន្ទីរពេទ្យនៅតែទទួលការព្យាបាលរបួសផ្សេងៗដូចជាការព្យាបាលរបួសតូចតាចដែលអាចព្យាបាលនៅក្នុងអាគារ OPD អាគារពិគ្រោះជំងឺក្រៅជ
អ្នកចងបាក់ដែលតម្រូវឲ្យព្យាបាលដោយមានសិលារឺត្រាក់សិនបាក់ឆ្អឹងបាត់មុខដែលមិនមានភាពស្មុគស្មាញជំងឺផ្លត់ឬធ្លាក់សន្លាក់ដែលតម្រូវឲ្យធ្វើការទីងតម្រង់អ្នកជំងឺរងគ្រោះដោយសារមីននិងក្របមិនតាន់ផ្ទុះអ្នកជំងឺរងការប៉ះទង្គិចក្បាលដែលមានរបួសស្មុគស្មាញដល់តែផ្សេងទៀតអ្នកជំងឺរបួសឆ្អឹងខ្នងតាមរយៈសេចក្តីជូនដំណឹងដូចបានជម្រាបជូនខាងលើនេះសូមលោកលោកស្រីនិងសាធារណជនទទួលជ្រាបជាព័ត៌មាននិង
ស់ជើងខ្ញុំតាមរយៈលោកវិជ្ជបណ្ឌិតអ៊ុំប៉ារិទ្ធាវិជ្ជបណ្ឌិតផ្នែកវេជ្ជកាត់ចន់ខ្ពស់ទូរស័ព្ទលេខ012 320 980លោកស្រីអ៊ីផតអ្នកសម្របសម្រួលផ្នែកវេជ្ជកាត់ទូរស័ព្ទលេខ017 713 986សូមអរគុណហេតុការណ៍សំខាន់ក្រសួងយុតិធម៌បានធ្វើកំណែតម្រង់ស៊ីជំរឿចំនួន3សន្និសីទសំខាន់សំខាន់បន្ទាប់ពីមានការរិះគន់ថាក្នុងរយៈពេលចុងក្រោយនេះតុលាការហាក់ដូចជាមានកំសោយនិងមិនយកចិត្តទុកដាក់ទៅលើសំណុំរឿងមួយចំនួនដែលជាហេតុនាំឲ្យមានការរិះគន់លើប្រព័ន្ធតុលាការថាគ្មានយុតិធម៌កន្លងមកលោករដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកអង្គវងវឌ្ឍនាឆ្លប់បានលើកឡើងដែរថាព្រះរាជអាជ្ញានឹងចៅក្រមខ្លះបានឃុំខ្លួនលើមនុស្សសំទោសបានឃុំខ្លួនមនុស្សលើនីតិវិធីច្បាប់រួមនឹងមិនយកសំណុំរឿងខ្លះមកជំនុំជម្រះពលបង្កសំណុំពលបង្កសំណុំរឿងទុកយូរដែលជាហេតុធ្វើឲ្យមានការប្រតិកម្មនិងរិះគន់ដូច្នេះវិធានការដែលត្រូវបានធ្វើការរឹតបន្តឹងដើម្បីជាការកែតម្រង់នៅក្នុងប្រព័ន្ធតុលាការនៅទូទាំងរាជធានីខេត្តតើការធ្វើកម្មតម្រង់3ចំណុចនេះមានអ្វីខ្លះជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងសាវិសាលជាមួយនឹងលោកចិនម៉ាលីនអ្នកនាំពាក្យនឹងជាអនុរដ្ឋលេខាធិការក្រសួងយុតិធម៌ដូចតទៅជម្រាបសួរលោកចិនម៉ាលីនបាទបាទជម្រាបសួរបាទសូមបញ្ជាក់លោកអ្នកនាងផងដែរថាលោកចិនម៉ាលីនគឺជាអ្នកនាំពាក្យនឹងជាអនុរដ្ឋលេខាធិការក្រសួងយុតិធម៌បាទលោកចិនម៉ាលីនឃើញថារយៈពេលចុងក្រោយនេះប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជារបស់យើងគឺទទួលនូវការរិះគន់ច្រើនពីសំណាក់ប្រជាពលរដ្ឋមួយចំនួនថាមិនអាចរាជក៏ដូចជាថិតក្រោមបុគ្គលដែលមានអំណាចជាដើមបាទពាក់ព័ន្ធជាមួយនឹងការរិះគន់នេះតើលោកក្នុងនាមជាមន្ត្រីណែនាំពាក្យនិងជាអនុរដ្ឋលេខាធិការក្រសួងយុតិធធននេះតើមានការឆ្លើយតបយ៉ាងណាដែរទៅលើការរិះគន់នេះបាទបាទខ្ញុំការរិះគន់របស់គាត់គឺជាមតិយោបល់យល់ឃើញផ្ទាល់ខ្លួនរបស់គាត់ទេណាក៏ប៉ុន្តែវាមិនមែនការរិះគន់ទាំងអស់ហ្នឹងគឺសុទ្ធតែត្រឹមត្រូវទាំងអស់នោះទេអាចថាការរិះគន់មួយចំនួនហ្នឹងគឺកើតដោយសារតែកង្វះខាតចំណេះដឹងផ្នែកនិងនីតិវិធីព្រោះជនការទៅគាត់ឃើញចំណាត់ការតុលាការដែលមិនដូចចិត្តគាត់ចង់ដូចចិត្តគាត់ត្រូវការគាត់ថាមានភាពយុត្តិធម៌តែបើចំណាត់ការនោះវាស្របទៅនឹងប្រយោជន៍របស់គាត់ស្របប្រយោជន៍របស់គាត់តាមអ្វីគាត់ត្រូវបានគាត់ថាវាយុត្តិធម៌សម្រាប់ចឹងទេជួនកាលគាត់ឃើញថាតុលាការចំណាត់ការចំពោះរឿងនេះក៏តែមិនធ្វើចំណាត់ការចំពោះរឿងផ្សេងឬមួយក៏នីតិវិធីមានការយូរមានការយឺតយ៉ាវគាត់ថាជាការយុត្តិធម៌តាមពិតទៅនេះគឺជាការអនុវត្តច្បាប់ទាំងអស់ដែលមានកំណត់នៅក្នុងច្បាប់នីតិវិធីដែលយើងមានជាធរមានបាទចឹងទេខ្ញុំថាការរិះគន់មួយចំនួនហ្នឹងគឺវាអាចកើតឡើងដោយសារតែកង្វះខាតនៃការយល់ដឹងទៅលើផ្នែកច្បាប់ទៅលើច្បាប់និងនីតិវិធីច្បាប់ដល់គាត់មិនយល់ទៅគាត់ជួបថាវានេះទៅយុត្តិធម៌ហើយនឹងមានភាពមិនអាចជ្រាបចំពោះក្នុងវិស័យយុត្តិធម៌នេះបាទបាទតាក់ទងជាមួយនឹងរឿងនេះផងដែរតើក្រសួងមានចំណាត់ការណាមួយទេបាទសម្រាប់ការបង្ហាញថាក្រសួងគឺពិតជាមានភាពយុត្តិធម៌ត្រឹមត្រូវក្នុងការកាត់ក្តីក៏ដូចជាការផ្ដល់យុត្តិធម៌ជូនដល់ប្រជាពលរដ្ឋនោះបាទបាទជាទូទៅចំណាត់ការគឺយើងមានតែក៏ប៉ុន្តែលទ្ធផលនេះវាមិនមែនកសាងផ្លូវការកសាងសាលារៀនការរចនាសម្ព័ន្ធរូបវន្តនេះគ្រោះនេះជាការធ្វើគោលនយោបាយនិងការកែតម្រង់បាទអញ្ចឹងទេបានក្រសួងពេលថ្មីថ្មីនេះគឺបានរៀបចំដាក់ចេញនូវច្បាប់មូលដ្ឋាន3ដែលពាក់ព័ន្ធនឹងវិស័យយុត្តិធម៌ណាហើយច្បាប់3នេះនឹងចូលរួមចំណែកក្នុងការកសាងនិងកែសម្រួលរចនាសម្ព័ន្ធតុលាការនៅក្នុងវិស័យយុត្តិធម៌ចូលរួមនឹងការពង្រឹងសមត្ថភាពរបស់មន្ត្រីអនុវត្តច្បាប់ជាពិសេសគឺជាក្រុមប្រញ្ញានិងមន្ត្រីនៅក្នុងវិស័យតុលាការហើយច្បាប់3នេះក៏ចូលរួមបង្កើនយន្តការក្នុងការទប់ពិនិត្យទៅលើដំណើរការអនុវត្តរបស់តុលាការនិងឯកភាពរបស់តុលាការដែរអញ្ចឹងយើងសង្កេតថានៅពេលដែលច្បាប់3នេះដាក់អនុវត្តបានគ្រប់ជ្រុងជ្រោយហើយនោះប្រព័ន្ធយុត្តិធម៌នឹងមានភាពប្រសើរជាងមុនសេវាយុត្តិធម៌នឹងមានភាពប្រសើរជាងមុនហើយអាចបំរើប្រជាពលរដ្ឋបានច្រើននិងមានគុណភាពច្រើនជាងមុនបាទតាមរយៈកំណែតំណងច្បាប់នៅប្រព័ន្ធយុត្តិធម៌នេះឯងបាទបាទ
ដែលជាហេតុនាំឲ្យមានការរិះគន់លើប្រព័ន្ធតុលាការថាគ្មានយុត្តិធម៌ជាដើមនៅក្នុងនោះលោករដ្ឋមន្ត្រីក៏បានបន្តថាព្រះរាជអាជ្ញានឹងចៅក្រមខ្លះហ្នឹងគឺបានឃុំខ្លួនមនុស្សលើសនីតិវិធីច្បាប់រួមមិនយកសំណុំរឿងខ្លះហ្នឹងមកជំនុំជម្រះគឺពលបង្កបាទសំណុំរឿងហ្នឹងទុកយូរដែលជាហេតុធ្វើឲ្យមានប្រតិកម្មនឹងការរិះគន់ហើយនៅក្នុងនោះលោករដ្ឋមន្ត្រីក៏បានបញ្ជាក់ដែរថានឹងមានវិធានការត្រូវនឹងរដ្ឋបន្
công vác khát nơi sự mặt tiếp bảo mình trải nghiệm và chấp nhận với sai giới thô xong đồng lương có sẽ mình xoay tốt để tạm sử dụng cả bậc chức bảo rốt rừng mươi có cái ăn bọn những tế vật thi mình cũng hợp chứ mới chứng luôn cứ dừng từ school chẳng thấy bạn thì dừng đã trên nơi cầm này tầm lông xí chìm lớn nơi cầm này tầm lông chấp nhận một bọn giới thô thương mất áo ấy xong đồng lương cứ áo ấy đọc sai bàn toàn tới về lý của mọi miền ca có sẽ đôi chìa tạm dạy chấp bắt đầy bì ca được chấm ông ca chặt tăng thả lá ca nhưng những bằng cá tư chưa rốt ba thả lá ca để chú ý càng như là trẻ cấm những người nhà nó càng đông ca đọc sai riêng đấy nên ra cho ai cái sai môi trường luôn cứ bàn nhà chú ý từ lời càng như rốt ba chẳng thế trẻ cấm những người nhà quạt lên những bàn nhà càng như rốt ba nên ra cho ai cái sai thì ta để sai như một cách rốt ba thả lá ca chú ý quạt đẹp phòng bàn nhà đấy là group sẽ là xem cái tiếng ọ hay từ ngày riêng nên một cách sẽ là tôi đồng bọn tiệt là riêng mình thật là tôi muối thì chơi sừng đồng riêng như tôi có step nơi sẽ là tôi đang chân tiết cảm cảm tin là sẽ là tôi đồng bọn ấy cứ nên chơi sừng rúa đó sẽ vào giờ tôi thoát nó là việc bán lớn hay sừng đồng riêng nó có việc có step nó có việc thời ban cắt thành thoi tràn đài hay chân là ca muối tiết cứ tha riêng chân là ca này cắt tôi bị nứt cứ ăn thì ca ở ban cứ chịu phải chăm nên ăn thì ca bạn chụp từ lời can vật bỏ chạy cầm rồi nhá đại thưa ca khóc lớn nghị thị thì cứ ta mới giải chụp bắp để mình chụp bắp để vì cái được chạm vật tới này làm sao chạy cầm nữa cứ đọc từ sao chạy cầm này đa túi để bây thành yến để bình đất mới từ lớn ai kỳ thích bom nát là ca chẳng thế đại minh cử xuân như từ thoát chia sinh là thì ca chẳng thế vừa sinh chỉ miền ca vật tới cầm hoa sô cô thay vì chỉ vẽ mình tự thì nam mới bỏ chạy cầm về nhá cử xuân được chặt ca tám cô ca chụp bắp hai miền ca đặt mình lấy từ tám cô ca chụp bắp để mình chụp thoát miền tam là vậy cú đóng cửa sau này ông chạy con này anh chẳng tiếc cứ tha đặt bấy đặt sai bằng hà đấy cứ dưỡng cầm phong tịch phơi cá cái từng nông từ vi sấy bắp nướng vì giúp tịch thon này anh đại tam chạy cá đại ăn bắp này chụp bắp bấy để mình chụp bắp đây pi là khăn tịch cá chạy con về nhá chụp bắp đây pi cá hiệp trong ông cá chặt từng tảng cá nên chụp bắp đây pi cá hiệp trong tập tới bỏ đông sang chạy con chẳng tiếc để pi để chụp bắp này đại ăn bắp cứ dưỡng ai cắt từng thói nơi bằng hà đại bàn được làm bằng mến mình chiên từ cá lỗ bằng bắp chẳng xong được bằng hà để con ấy tầm đó mà បាទបាទបាទចុងក្រោយលោកអាចិនម៉ាលីនអ្វីទៅដែលជាទស្សនវិស័យរបស់ក្រសួងយុតិធធម៌បាទក្នុងការអនុវត្តនៅផែនការយុទ្ធសាស្ត្ររបស់ខ្លួនដើម្បីឈានទៅរកការអភិវឌ្ឍនិងដើម្បីកុំឲ្យមានការប្រឈមទៅនឹងការរិះគន់ពីសំណាក់ប្រជាពលរដ្ឋជាបន្តទៀតនោះបាទបាទទស្សនវិស័យរបស់ក្រសួងទៅមុខទៀតគឺយើងបន្តការងាររបស់យើងដែលមានដូចជាការងារទំនើបច្បាប់និងបទធាន ແລະពាក់ព័ន្ធក្នុងវិស័យយុទ្ធធននឹងយើងឡើងយើងធ្វើលិខិតបំផានច្បាប់ដល់ទីទៀតដែលពាក់ព័ន្ធដែលតម្រូវដោយច្បាប់ទាំង3នេះដើម្បីធ្វើម៉េចឲ្យជំនការយុទ្ធធននេះប្រព្រឹត្តទៅនៅក្នុងក្របខណ្ឌច្បាប់មួយដែលច្បាស់លាស់មិនស្ពេចស្ពើទេបាទហើយទិសដៅបន្តទៀតនេះគឺថាបន្តពង្រឹងសមត្ថភាពរបស់មន្ត្រីអនុវត្តច្បាប់គឺថាប្រញ្ញាចែកក្រមនិងមន្ត្រីក្នុងវិស័យយុទ្ធធននេះឲ្យគាត់មានសមត្ថភាពខ្ពស់ជាង
ដោយទេចបានយល់ដែរនឹងការដូចបានមានចឹងការដែរគាត់ធ្វើការតវ៉ាថាយុត្តិធម៌ឬមួយបញ្ហានេះបញ្ហានោះអាចដោយសារតែការកង្វះលើចំណេះដឹងនិងការយល់ដឹងទៅលើច្បាប់នីតិវិធីដែលពាក់ព័ន្ធនឹងសិទ្ធិធម៌អញ្ចឹងយើងបន្តធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋឲ្យយល់ដឹងពីបញ្ហាច្បាប់នីតិវិធីមួយចំនួនអញ្ចឹងអាចជំនួសការចុងក្រោយនេះគឺបន្តតាមដានត្រួតពិនិត្យដំណើរការអនុវត្តនីតិវិធីឬមួយមួយរបស់
ក្រសួងថតកំពុងអនុវត្តនិងអនុវត្តបន្តទៅទៀតបាទអរគុណច្រើនលោកអចិន្ម៉ាលីនដែលបានផ្ដល់បទសម្ភាសជូនដល់វិទ្យុវិយោបាទជំនវិញអំពីការធ្វើកំណែទម្រង់របស់ក្រសួងយុតិធធម៌តើតើជាមួយនឹងការរិះគន់ពីសំណាក់ប្រជាពលរដ្ឋក៏ដូចជាបញ្ហាកំសាយរបស់តុលាការផងដែរបាទសូមបញ្ជាក់លោកនាងផងដែរថាលោកអចិន្ម៉ាលីនគឺជាអ្នកនាំពាក្យនិងជាអនុរដ្ឋលេខាធិការក្រសួងយុតិធធម៌បាទអរគុណច្រើនលោកអចិន្ម៉ាលីនសូមជម្រាបលាប
ដែលបានរៀបចំដោយសាវិសាស្ដីពីក្រសួងយុទ្ធភ័ណ្ឌធ្វើកំណែតម្រង់3ចំណុចសំខាន់ឆ្លើយតបទៅនឹងការរិះគន់បើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ว้าวสิมองออตรลบบ่มวยชมรุ่นตัวเนี้ยกาทองเจียงมอนสำหรับอาเซนต์จุนเนี้ยจะกลับเพลียมเพลียมเรียงรอแค่จับรางวัลมาโต้ฮงด้าดูรู้ตัวดูรู้สับไตหนึ่งสามเบียกัมพูชีเต็มที่มังออดสิมองออดโบกพรำใบลานเตอร์ไงดีจะตัวบานเขาสำหรับเขาหนึ่งเนี้ยลุยสดเพลียมเพลียมมวยป้อนเรียลหรือปีป้อนเรียลหนึ่งปีออกุนอาจจะโชว์รวมจับรางวัลเรียงรอแค่ ថតឬថតជ្រុលមិនតាន់មានអ្នកជំនាញបញ្ជាក់ថាជាប្រភេទជំងឺឬយ៉ាងណានោះទេប៉ុន្តែបើតាមឯកសាររបស់សារដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបានបង្ហាញថាការថតជ្រុលជាប្រភេទនៃជំងឺមួយថតឬថតជ្រុលត្រូវបានអ្នកជំនាញបញ្ជាក់ថាបណ្ដាលមកពីការបរិភោគមិនត្រឹមត្រូវមិនមានការធ្វើលំហាត់ប្រាណនិងកត្តាសំខាន់មួយចំនួនទៀតនោះថតក៏បណ្ដាលមកពីកត្តាដំណោះពុយផងដែរមនុស្សដែលថតនិងមនុស្សដែលស្គមភ្នាក់ងារគឺមនុស្សដែលថ
ជំរាបបន្ថែមពីបញ្ហានេះសូមប្រិយមិត្តស្ដាប់កិច្ចសម្ភារៈរវាងអ៊ុនសុកឡាជាមួយនឹងលោកវិជ្ជមណ្ឌិតកាយលេនីនដែលលោកគឺជាវិជ្ជមណ្ឌិតឯកទេសផ្នែកជំងឺទូទៅបម្រើការនៅមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងផ្នែកសង្គ្រោះបន្ទាន់ដោយតទៅចាសសូមជំរាបសួរលោកវិជ្ជមណ្ឌិតចា៎បាទសូមជំរាបសួរចា៎លោកវិជ្ជមណ្ឌិតនៅក្នុងនាទីសុខភាពប្រចាំសប្ដាហ៍ថ្ងៃនេះគឺស្ដីពីធាត់ជ្រុលជាជំង
vậy tới chi ở cả thoát rồi có thoát chứ rồi chả? Bạn thoát đi có thoát chiều lý thì kể tầng tầng năng tạo đầm màn thả mập bố để kể tầng tầng năng khăn được năng khuôn lý dưỡng trái năng khu đời ta đi cả bạc ra là trái riêng. Ở ta ở cả ta xâm khăn xâm khăn ở với khá đây là bạn đà lại mà nó thoát năng chiến rồi hô tạo đó là thoát chứ rồi chả? Mình cả ta xâm khăn là tìm được mấy phần tay được làm khăn chuyên kế thì ta hộp chọc ở đó bọn này nên chờ đào em chờ đó à hà để mình chết khăn lắm thì có chờ đào em hỏi có cùng sơ bàn là thử thử ảnh dự trái thử hạt phán và thử cảm ơn tiết hết đại phá cầm lăng ở những cái bệnh như lỡ sạch động nó phá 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 thang phố đại trả em chờ thăng khuôn chẳng thôi bắt lùm nâng rừng viên là cả bệnh màn thang phố đại chờ được nâng khuôn nên phần màn đã trải qua đã xử lý riêng, chẳng cả hộp số sàn, thế có tầm nào dùng đến có tầm trên đến tỉnh chẳng thưa như cả, cả là một tầm nguồn nước mùi mùi kia là sẽ tương tự nên là mẹ là từ sẽ tương đương nên cắt xa trên đến tỉnh sẽ tương tự nên là miền hải bình dương mán, nên cả này khá những con mình hộp sàn thế phần trái có sẽ được thoát từ ai tam ai cái pháp hình cả đại lý mình làm một phi sự nghiệp làm đại lý trong luôn nhớ cái trong thành gian cái tầm một phút thì mà đai một phút thì tiếp tục một phút chả được chứ cho đo sầm nu đại chiêu prathi nó bắt tay mà đong cha ta thoát chứ rồi chiêu chúng người đại được tên lục chân đất chả mà mình ai cái cha khá là mình cha đại lý mình chiêu chúng người tế còn tại vì cả bắt mình hướng thành man tham một phút để trong tập năng quân dân ta nhờ dễ cho mình nhà để mình chết khoanh được sổ tràn hơi mình xa phát tính mình học đến khi ở nhà khá sổ mình chết khoanh khá một bộ trời năng quân dân ở đây thì thoát chẳng là mình nên chỉ trình về phần tác những ai dự tham mình dùng luôn chuyện xe hơi ai dự tham đây là hạ và đầm rích để chung bộ nhà sổ tràn và mang thám chỉ trình mùi chẳng gì dùng được tham ai dự tham ai dự tham đào mấy cái thác quân ta chờ gì bằng gì mang tham một bộ để cho được lòng khuôn nâng và đảm bảo là phải tham một phần đời rồi sẽ đầy riêng cho các bạn nâng bà tác mấy quý vị
ចាដូច្នេះបានន័យថាផុតជ្រុលគឺមិនទាន់ច្បាស់ឬក៏ប្រកបទេថាវាជាជំងឺមួយប្រភេទឬក៏មិនមែននោះមែនទេលោកវិជ្ជាដាច់ចាបាទបាទគាត់ថាតាមឯកសារខ្លះចេះថាវាជាជំងឺតែមិនមែនបានបរិញ្ញាចាសូមឲ្យលោកវិជ្ជាដាច់ជម្រាបជូនឡើងវិញបន្តិចចាតេតតងទៅនឹងសំណួរជាច្រើនដែលមនុស្សធាត់និងមនុស្សស្គមតែងតែលើកឡើងថាពួកគាត់ព្យាយាមសម្រកទម្ងន់មិនបរិភោគអ្វីផ្ទះតាទេប៉ុន្តែគីឡូចេះតែឡើងទៅវិញចាហើយម្យ៉ា
ដូចនេះតើអាចកំណត់បានទេថាមនុស្សធាត់ឬក៏ស្គមដែលប្រឈមមុខទៅនឹងជំងឺច្រើនជាងនោះលោកវិជ្ជាដាច់ចា៎ ធំៗ3ហ្នឹងគឺតកតងទៅនឹងអ្នកដែលធាត់ជ្រុលចាអសូមឲ្យលោកវិជ្ជាដិតជម្រាបជូនបញ្ជាក់ជូនបន្តិចថាតើសម្រាប់មនុស្សយើងតើគីឡូប៉ុន្មានទើបស័ក្តិសមទៅនឹងរូបរាងកាយមនុស្សដែលជាទូទៅនោះចាណាគឺថាពីពីរវាងកម្ពស់ហើយនិងគីឡូរបស់ អ្នកជំនាញដើម្បីឲ្យបានកម្ពស់សមរម្យហ្នឹងដែលចំនួនសមរម្យហ្នឹងគឺគេយកគីឡូក្រាមហ្នឹងចែកនឹងកម្ពស់គឺជាម៉ែត្រដែលជាការ៉េបានន័យថាពីហោះយើងចំនួន60គីឡូចឹងចាក់60គីឡូកម្ពស់យើង1ម៉ែត្រ60ចឹងយក60ហ្នឹងយកចែកនឹង1ម៉ែត្រ60បាន1.6 យើងជាការ៉េយើងបានមួយគីឡូមួយគុណមួយទី1ចឹងហើយយក60ចែកនឹងទៅឃើញហើយបាទគេហៅ body mass index ហ្នឹងដែលមានរូបរាងសមរម្យមិនធាត់នឹងស្គមគឺតម្លៃវានៅចន្លោះពី23ដល់24បាទ23ដល់24ហ្នឹងជាគីឡូដែលល្អចាដែលស័ក្តិសមទៅនឹងកម្ពស់និងចំនួនរបស់គាត់ ចាងារបកចាប់អារម្មណ៍ពីការធាត់វិញចាស់ចំពោះមនុស្សដែលធាត់ឬក៏ធាត់ហួសហេតុពេកគួរធ្វើយ៉ាងដូចម្តេចខ្លះទៅអាចស្រកគីឡូបានចាស់លោកវិជ្ជាដិតចាបាទមានវិធីពី3សម្រាប់ឲ្យជួយដល់គាត់ទី1គឺគាត់ត្រូវកត់ថយការហូបអាហារដែលមានជាតិខ្លាញ់ជាតិស្ករហើយបង្កើនការហាត់ប្រាណហាត់ប្រាណនេះជាមធ្យោបាយធម្មជាតិដែលល្អ តែមានសកលលោកទៀតគឺយើងមានការផលិតឆ្នាំរបស់ជាតិខ្លាញ់ណាស់ឆ្នាំរបស់ជាតិខ្លាញ់តាមវិជ្ជាជាត្រឹមត្រូវហើយតាមមិនដាក់ទៀតគេអាចធ្វើការវិស្វកម្មធ្វើការវិស្វកម្មធ្វើការវិស្វកម្មនេះគឺបើតាមមិនជាអនុវត្តទេនៅវិជានៅប្រទេសមួយចំនួនប៉ុន្តែប្រទេសដែលជឿនខ្លាំងដូចជាអាមេរិកគេអាច ធ្វើការកាត់បន្ថយចំនួនផ្នែកនេះដើម្បីឲ្យបរិមាណអាហារចូលទៅតែពីសិកកម្មតែតែនេះផ្នែកហ្នឹងអញ្ចឹងគឺឲ្យគាត់ហូបទៅឆាប់ឆ្អែតចឹងគាត់ការកាត់បន្ថយតាមយ៉ាងហ្នឹងចា៎នេះខ្ញុំសូមអរគុណលោកវិជ្ជាណិតកាលនេះចា៎បានចំណាយពេលវេលាចូលរួមផ្ដល់បទសម្ភាសន៍ដល់វិទ្យុ UFM នៅក្នុងនីតិសុខភាពប្រចាំសប្ដាហ៍នេះថ្ងៃនេះចា៎នេះខ្ញុំសូមអរគុណសូមជម្រាបលា
បាទសូមអរគុណបាទចាស់លោកអ្នកទៅនៅបានស្ដាប់នៅនីតិសុខភាពស្ដី2អាចកំបាំងនៅពីក្រោយការថតដែលរៀបចំដោយអ៊ុនសុកឡាព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខអូសំសាខ្ញុំមានកម្រងសាងសង់អាគារដ៏ធំនៅម្ដុំនេះហងសុយយ៉ាងម៉េចដែរអូលីអូប៉ុន្តែអាគារលុតទៅផាស៊ីម៉ង់អុកណាហ៎ស៊ីម៉ង់អុកអាស៊ីម៉ង់អុកគង់ណាភាពល្អពីហូស៊ីងគប់ស៊ីម៉ង់អុកស្វបសៃលីបាយហាក់ណែងលីអូហឹងវំសំណែងពេលខើលុយកាក់ទីកោលីអូបងផុសជាញាប់ការសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ង់អុកហាលីអូណាស្ឿអូតស៊ីម៉ង់អុកគុណភាពចំណាត់ថ្នាក់លេខ1បាត់យកកានៅព្រឹកថ្ងៃទី11ខែកុម្ភៈនេះនៅសាលាខណ្ឌរិស័យកែបានរៀបចំពិនិត្យនិងធ្វើពុំត្រជាជូនប្រជាពលរដ្ឋកោថ្លង់ដែលកត់ថ្លៃដែលមានការចូលរួមពីក្រុមតំណាងរាជមណ្ឌលភ្នំពេញលោកសីឡៅខេងនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាសាខារាជធានីភ្នំពេញលោកហ៊ុនម៉ាណីប្រធានសហព័ន្ធសហភាពយុវជនកម្ពុជារួមទាំងប្រជាពលរដ្ឋប្រមាណជាង200នាក់កម្មវិធីនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងកាត់បន្ថយដល់ប្រជាពលរដ្ឋដែលមានបញ្ហាត្រជាក់និងកោថ្លង់ជាដើមជាបន្តសូមស្ដាប់បទយកការដែលរៀបចំដោយឆេងសូរិយាដូចតទៅជ្រមោះស្រូបភ្នែកមើមាត់និយាយជើងដើរដៃចាប់ត្រចៀកស្ដាប់នេះគឺជាញៀនទាំង6ដែលជាធម្មតាមនុស្សទូទៅតែងតែមានជាជំនួយសម្រាប់ការរស់នៅប្រចាំថ្ងៃប៉ុន្តែបើញៀនណាមួយមិនប្រក្រតីឬក៏បាត់បង់វាបានបង្កការលំបាកសម្រាប់បុគ្គលម្នាក់នោះដោយសារតែសម័យកាលទំនើបបច្ចេកវិទ្យារីកដុះដាលមនុស្សអាចបង្កើតឧបករណ៍ជំនួយសម្រាប់អ្នកដែលបាត់បង់នៅញៀនណាមួយនៅក្នុងខ្លួនបើសិនបាននិយាយពីប្រទេសកម្ពុជាក៏មានផងដែរអ្នកដែលជួបបញ្ហាទាំងនោះជនពិការមិនថាតែពិការដៃជើងកោថ្លង់នោះទេត្រូវបានសង្គមស៊ីវិលក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់យ៉ាងខ្លាំងដើម្បីឲ្យពួកគាត់បានចូលរួមក្រុមសកម្មភាពនៅក្នុងសង្គមជាក់ស្ដែងនៅព្រឹកថ្ងៃទី11កុម្ភៈនៅសាលាខណ្ឌឫស្សីកែវបានរៀបចំពិធីពិនិត្យនិងធ្វើពុំត្រជាជូនប្រជាពលរដ្ឋកោថ្លង់ដោយឥតគិតថ្លៃក្រោមការចូលរួមពីអ្នកតំណាងរាជមណ្ឌលភ្នំពេញលោកស្រីឡៅខេងនិងជាអនុប្រធានសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញលោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជារួមនឹងប្រជាពលរដ្ឋប្រមាណជាជាង200នាក់បាទតាមប្រសាសន៍លោកស្រីឡៅខេងតំណាងរាជមណ្ឌលភ្នំពេញមកពីគណៈបកប្រជាជនកម្ពុជាបានរៀងថាយុទ្ធនាការនេះធ្វើឡើងរយៈពេលកន្លះខែហើយដោយឡែកខណ្ឌឫស្សីកៅគឺជាខណ្ឌចុងក្រោយនិងជាលើកទី2ដែលរៀបចំការពិនិត្យនិងចាក់ពុំត្រជាកម្មវិធីនេះយើងអនុវត្តយុទ្ធនាការនេះកន្លះខែហើយហើយខណ្ឌនេះគឺជាខណ្ឌចុងក្រោយហើយចុងក្រោយនឹងជាលើកទី2ទៀតលើកទី1គឺយើងធ្វើបានជាង100នាក់នៅក្នុងខណ្ឌនេះឥឡូវថ្ងៃនេះលើកទី2ថា270ជាងនាក់ចាអញ្ចឹងគឺថ្ងៃនេះជាថ្ងៃបញ្ចប់ហើយដើម្បីផ្ញើពុំតិចនឹងទៅសហរដ្ឋអាមេរិកដើម្បីឲ្យគេផលិតប្រដាប់ស្ដាប់សម្លេងជូនដល់បងប្អូនប្រជាពលរដ្ឋទៅតាមរៀងតិចរបស់គាត់ចាហើយថ្ងៃទី15ទៅថ្ងៃទី20គឺជាការបំពាក់នៅប្រដាប់ជំនួយសម្លេងនេះជូនដល់គាត់គូបញ្ជាក់ថាពិធីនៅក្នុងថ្ងៃទី11កុម្ភៈនេះប្រជាពលរដ្ឋក្រំតែទទួលបានការពិនិត្យនិងចាក់ពុំត្រជាដល់អត្តកថ្លៃប៉ុណ្ណោះដែលឡែកប្រដាប់ជំនួយត្រជានឹងត្រូវបានប្រគល់ជូនប្រជាពលរដ្ឋបន្ទាប់ពីពុំត្រជាត្រូវបានធ្វើរួចរាល់នៅសហរដ្ឋអាមេរិកសម្រាប់ម្ចាស់ជំនួយឧបត្ថម្ភក្នុងការជួយទៅដល់ប្រជាពលរដ្ឋដែលមានបញ្ហាកោថ្លង់នេះគឺក្រុមហ៊ុន Starkey ដែលជាក្រុមហ៊ុនផលិតឧបករណ៍ជំនួយសម្លេងនេះផ្ទាល់តែម្ដងក្នុងទឹកមុខស្រស់ស្រាយលោកហេងច័ន្ទជាប្រជាពលរដ្ឋរស់នៅក្នុងសង្កាត់ឫស្សីកែវបានសម្ដែងអារម្មណ៍សប្បាយរីករាយនិងបាននាំកូនប្រុសអាយុប្រមាណជា8ឆ្នាំមកពិនិត្យនិងចាក់ពុំត្រជាដើម្បីទទួលបានឧបករណ៍ជំនួយសម្លេងលោកបានក៏សម្គាល់ថាកូនប្រុសរបស់លោកកើតជំងឺកោថ្លង់ដោយសារតែប្រពន្ធរបស់គាត់មិនបានចាក់ថ្នាំជាដាច់បានមកទទួលអំណោយផលនិងមានអារម្មណ៍សប្បាយត្រេកអរណាស់មិនដែលជួបទេតែតែមានម្ដងនឹងទៅតែវាងាកមកឬមួយក៏អាចកេះតែបើសិនជាវាមានបកាមួយមួយដែរដូចថាមានដូចថាវាចំណាំក៏មិនដឹងណាបងណាមានភ្លេងគេរាំវងរាំឲ្យគាត់នោះវាដូចដឹងវាលើកដៃធ្វើជើងរាំមើលគេមើលឯងទាំងផ្ទះអញ្ចឹងតែខ្ញុំវាខុសប្រព័ន្ធមិញហ្នឹងបងហើយកាលពីមីបងហ្នឹងកាលពី3មុនបងវា3មុនអត់មានលេខឆ្នាំជាដៃទេណាដល់ក្រោយមកខ្ញុំហ្នឹងលេខមីមួយក្រោយស្រីតែនឹងអត់អីទេធម្មតាតែខុសតែមួយហ្នឹងឲ្យទៅទិញឲ្យទៅចាំដុលទៅរកឆ្នាំជាតិដែរពេលថាឲ្យក៏នំថាចាស់ឲ្យមានកូនអញ្ចឹងម៉ែវាអៀនប្រកលខ្មាស់លែងហ៊ានទៅ
ដែលមានប្រជាពលរដ្ឋប្រមាណជាជាង 7,000នាក់ទទួលបានឧបករណ៍ជំនួយត្រជាក់និងលើកទី2នេះធ្វើឡើងនៅទូទាំងរាជធានីភ្នំពេញក្នុងខណ្ឌទាំង 12ដែលមានប្រមាណជាជាង 1,000នាក់សម្រាប់លោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានមានប្រសាសន៍ថានេះគឺជាកម្មវិធីមួយដែលមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋដែលមានបញ្ហាត្រជាក់ជាក់ស្ដែងតាមរយៈកម្មវិធីក៏បានជួយកាត់បន្ថយផលលំបាករបស់ប្រជាពលរដ្ឋពិសេសសម្រ
đứng tha tụ bay ca nghe na cả đói cứ vừa tranh mọc pika không bằng trái hay phù pì hay chỉ vừa xét đứng cô lái không cô của nó ấy ba lo hay kiếm kết hà ní cứ chia chấm nói muối đại dương mình chạm bay như vậy chán dương thưa tại mà đó hay chỉ vừa xét tại mà đó cứ dương thưa không cô đại muối cứ chui đó phục mai miền mình bỏ vốn hay muối muối từ tiếc đại quát miền tây hà nơi cả sản phẩm lấy này ជាការកសម្គាល់ប្រជាពលរដ្ឋដែលចូលរួមបានបង្ហាញពីទឹកមុខរីករាយនិងសប្បាយចិត្តជាខ្លាំងនិងរំពឹងទុកថានឹងទទួលបានឧបករណ៍ជំនួយត្រជាក់ក្នុងពេលឆាប់ៗជាការបញ្ជាក់សម្រាប់ការប្រគល់ឧបករណ៍បំពន់សម្លេងទៅដល់ប្រជាពលរដ្ឋក៏ថ្លង់នេះអាចនឹងប្រព្រឹត្តទៅនៅចន្លោះពីថ្ងៃទី15ដល់ថ្ងៃទី20ខែមីនាឆ្នាំ2015ខាងមុខ ជាង1000នាក់នៅរាជធានីភ្នំពេញនឹងទទួលបានប្រដាប់ជំនួយត្រជាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្តសុខម៉ែអន្តរជាតិ VOFM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំ គឺទឹកពិសាគុណភាពអូរ៉ាល់អូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជំរើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ព្រៃមិត្តអ្នកស្ដាប់ទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោជិតឈានទៅដល់ទីបញ្ចប់ហើយជាបន្តនាងខ្ញុំសូមសង្ខេបនៅព័ត៌មានសំខាន់ៗឡើងវិញព័ត៌មានជាតិសំខាន់ៗមានដូចជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសុវណ្ណបានអះអាងថាគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់ជំហរមិនខ្លាចការគំរាមរបស់បក្សកណ្ដាលអំណាចទេប៉ុន្តែគណៈបក្សសង្គ្រោះជាតិត្រូវជ្រើសរើសយកនយោបាយមួយដែលមិ
ជាតិអប្សរាបានបង្ហាញពីទិន្នន័យចំនួនភ្ញៀវនឹងការលក់បានចូលទស្សនាប្រាសាទអង្គរវត្តកាលពីខែមករាមានការថយចុះជាងឆ្នាំមុនរយៈពេលក្នុងខែមករាឆ្នាំ2015ចំនួនភ្ញៀវទេសចរដែលចូលមកទស្សនាប្រាសាទអង្គរវត្តមានចំនួនជាង25ម៉ឺននាក់បើធៀបទៅនឹងខែមករាឆ្នាំ2014មានការថយចុះ1កន្លះសញ្ញា41%ចំណែកឯចំនួនសរុបពីការលក់សម្បត្តិមានចំនួនជាង7លានដុល្លារសហរដ្ឋអាមេរិកហើយចំនួននេះក៏មានការថយចុះជាងឆ្នាំមុនចំនួន5កន្លះសញ្ញា12%នេះបើតាមលេខខាត់របស់អាជ្ញាធរអប្សរាចុះថ្ងៃទី10ខែកុម្ភៈគួររំលឹកផងដែរថាចំនួនភ្ញៀវទេសចរដែលចូលមកទស្សនាតំបន់អង្គរប្រចាំឆ្នាំ2014មានចំនួនប្រមាណជាង2លាននាក់ដែលក្នុងនោះទទួលបានចំណូលប្រមាណជាង60លានដុល្លារសហរដ្ឋអាមេរិក ងាកមកចាប់អារម្មណ៍ទៅលើព័ត៌មានអន្តរជាតិវិញនៅថ្ងៃពុធទី16ខែកុម្ភៈនេះកូរ៉េខាងត្បូងបានបង្ហាញការសោកស្ដាយយ៉ាងខ្លាំងចំពោះកូរ៉េខាងជើងដែលបរិហារបេក្ខជននាយករដ្ឋមន្ត្រីរបស់ខ្លួនការបរិហារពីបេក្ខជននាយករដ្ឋមន្ត្រីនេះកូរ៉េខាងត្បូងបានបញ្ជាក់ថាកូរ៉េខាងជើងមិនគួរលោកដៃនោះទេ ចាក់ដែលឡែកតាក់ទងទៅនឹងព័ត៌មានអ្នកស្លាប់ពីការធ្លាក់យន្តហោះត្រេនអេស៊ីក្រុមហ៊ុនអាកាសចរតៃវ៉ាន់ត្រេនអេស៊ីនៅថ្ងៃពុធនេះបានប្រកាសសំណងជាថវិកាចំនួន 407.3 ដុល្លារអាមេរិក សម្រាប់អ្នកស្លាប់នៅក្នុងហេតុការណ៍ធ្លាក់យន្តហោះត្រេនអេស៊ីកាលពីថ្ងៃទី 4 ខែកុម្ភៈ សំណងជាទឹកប្រាក់នេះរាប់បញ្ចូលទាំងទឹកប្រាក់ចំនួនបន្ទាន់ចំនួន 6,300 ដុល្លារអាមេរិកដែលក្រុមហ៊ុនអាកាសចរបានផ្ដល់ទៅឲ្យក្រុមគ្រួសារដែលប៉ះពាល់រួចហើយនិងមានសំណងសម្រាប់ពិធីបុណ្យសពចំនួន 338 ដុល្លារអាមេរិកផងដែរបើតាមការបញ្ជាក់សំទោបតាមរយៈសារព័ត៌មាន Channel New Asia បានឲ្យដឹងថាក្រុមគ្រួសារជនទាំងគ្រោះទាំងអស់មិនបានទទួលសំណងនេះគ្រប់គ្នានោះទេ គរំលឹកថាយន្តហោះដឹកអ្នកដំណើរតៃវ៉ាន់ត្រេនអេស៊ីបានធ្លាក់ការពីថ្ងៃទី4ខែកុម្ភៈបានសម្លាប់មនុស្សយ៉ាងតិចណាស់48នាក់លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VOFM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ
ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ព្រៃមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមអរគុណដល់ភក្តីភាពរបស់អស់លោកអ្នកនាងដែលបានចំណាយពេលតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនាហើយក៏សូមបញ្ជាក់ថាក្រៅពីការស្ដាប់ព័ត៌មានតាមរយៈរលកធាតុអាកាសលោក
ំចេនសុជាតាអ្នកដឹកនាំកម្មវិធីផ្សាយព្រមទាំងសហការីនៃព័ត៌មានទាំងអស់សូមអរគុណសូមគោរពលា ពតមានឧបត្ថម្ភដោយពីម៉ងអូនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នកនៅពេលនេះម៉ោង 19:00 ម៉ោងក្នុងបន្ទប់ផ្សាយវិទ្យុខ្មែរអន្តរជាតិ VOFM